ចាកំណែកិច្ចការផ្ទះចាទី1ចាអញ្ចឹងសំណួរទី1ដែលគ្រូបានសួរថាតើសត្រូវរបស់រុក្ខជាតិចាមានអ្វីខ្លះចាអញ្ចឹងចម្លើយសត្រូវរបស់រុក្ខជាតិមានមនុស្សសត្វនិងកត្តាផ្សេងនៃបរិស្ថានដូចជាកម្ដៅអាកាសធាតុចាអញ្ចឹងក៏ដឹងហើយចាគឺសត្រូវរបស់រុក្ខជាតិមានមនុស្សមានសត្វចានិងកត្តាផ្សេងនៃបរិស្ថានដូចជាកម្ដៅឬក៏អាកាសធាតុចាទី2ចាទី2គឺអ្នកគ្រូឲ្យកូនចារាប់ឈ្មោះរបស់ចារុក្ខជាតិដែលការពារខ្លួនដោយអីកូនចាដោយបន្លាដោយរោមហើយនឹងក្លិនចាក្នុងមួយមុខឲ្យបាន2ចាអញ្ចឹងយើងមកមើលទាំងអស់គ្នារុក្ខជាតិដែលការពារខ្លួនដោយចាបន្លាមានចាដោយតំណយៈនិងការកុលាបអញ្ចឹងអ្នកគ្រូជឿថាកូនថាជាស្គាល់ហើយចាដោយតំណយៈហើយនឹងការកុលាបចាការពារខ្លួនដោយរោមចាមានដើមខ្ញែចានិងដើមល្ពៅចាអញ្ចឹងដើមខ្ញែគឺវាការពារមានន័យថាបើសិនជាយើងប៉ះវាគឺយើងនឹងរមាស់ចាហើយល្ពៅដូចគ្នាចាដើមរបស់វាក៏យើងប៉ះពីស្បែករបស់យើងក៏រមាស់ដូចគ្នាចាមួយទៀតគឺការពារខ្លួនដោយក្លិនចាគឺមានដើមវល្លិផលចាដែលយើងហៅថាផ្កាវល្លិផលផ្កាវល្លិផលនោះបងចានិងផ្កាស្បៃរឿងអញ្ចឹងអ្នកគ្រូជឿថាកូនស្គាល់ហើយផ្កាស្បៃរឿងចាគឺការពណ៌លឿងឬក៏ពណ៌ក្រហមចាទីទៅនៅពេលដែលចាកម្មវិធីចូលឆ្នាំចិនអីហ្នឹងគឺគេប្រើការបាយលឿងហ្នឹងដើម្បីតាក់តាំងលម្អសែនចាអញ្ចឹងយើងមិនដែរកូនកិច្ចការផ្ទះក្រោយពីកូនបានមើលកំណែកិច្ចការផ្ទះរបស់អ្នកគ្រូតើកូនបានធ្វើត្រឹមត្រូវដោយនៅបែបអ្នកគ្រូបង្ហាញទេកូនអញ្ចឹងអ្នកគ្រូទៅខំថាកូនទាំងអស់គ្នាចាប្រកាសជាធ្វើបានចាបានត្រឹមត្រូវដូចគ្នាចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមមេរៀនបន្តចាអ្នកគ្រូក៏មានសំណួររំលឹកមេរៀនទៅកាន់កូនទាំងអស់គ្នាដែរចង់ដឹងថាតើកូនទាំងអស់គ្នាបានមើលមេរៀនទេមុននឹងចូលរៀនមេរៀនបន្តទៀតចាអញ្ចឹងអ្នកគ្រូចង់សួរទៅកាន់កូនថាតើចាសត្រូវរបស់រុក្ខជាតិចាមានអ្វីខ្លះចាចំនួនរំលឹកមេរៀនរបស់យើងតើសត្រូវរបស់រុក្ខជាតិមានអ្វីខ្លះតែមានកូនណាដឹងអីគាត់ចាតឹមតែឆ្លើយមកថ្មីចាអរគុណកូនអញ្ចឹងសត្រូវរបស់រុក្ខជាតិគឺមានមនុស្សសត្វចានិងកត្តាផ្សេងនៃបរិស្ថានដូចជាអាកាសធាតុកម្ដៅជាដើមចាអញ្ចឹងអ្នកគ្រូមានមួយសំណួរទៀតចាចង់សួរកូនថាតើរុក្ខជាតិការពារទុកទល់ខ្លួនជាមួយនឹងមនុស្សឬសត្វចាដោយវិធីណាខ្លះចាដោយរបៀបណាបើមានកូនណាដឹងអីកូនចាអរគុណកូនគឺវាការពារខ្លួនពីមនុស្សនិងសត្វមកគុំឲ្យមកមានហ្នឹងគឺមានតាមរយៈអីកូនតាមរយៈរោមរមាស់របស់វាចាបើសិនជាមនុស្សប៉ះគឺនឹងរមាស់ចាតាមរយៈរូបជាតិចារវិញជូរចប់ចឹងទៅចាហើយតាមរយៈគេក៏ក្លិនចាក្លិនស្អុយមិនគួរទៅចូលទីចូលចិត្តចាមួយទៀតគឺការពារខ្លួនដោយបន្លាចាអញ្ចឹងការពារខ្លួនដោយបន្លាគាត់ដឹងហើយមានរុក្ខជាតិក្រូចរុក្ខជាតិអីកលាបអីជាតាមនោះគឺមានន័យថាបើសិនជាយើងប៉ះវាយើងនឹងមុតបន្លាវាចាអញ្ចឹងអ្នកគ្រូសូមសួរសំណួរពេលរៀនកូនតែប៉ុណ្ណឹងចាហើយយើងមកចាប់ដើមចាចូលមេរៀនថ្មីទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូមានរូបភាពចាបន្តិចចង់បង្ហាញទៅកាន់កូនទាំងអស់គ្នាអញ្ចឹងកូនកលែងមើលទាំងអស់គ្នាកូនចាកូនតើកូនឃើញអ្វីនៅក្នុងរូបភាពនេះកូនចាកូនឃើញអ្វីនៅក្នុងរូបភាពនេះចាអរគុណកូនអញ្ចឹងគឺកូនឃើញចាមានចាលោកពូច្រើនដែលគាត់អីគេគាត់កំពុងធ្វើអីចាគាត់កំពុងតែដាំអីគេកូនដាំដើមឈើចាដាំដើមឈើចាអញ្ចឹងកូនកន្លែងមើលមួយនេះទៀតតើកូនធ្លាប់ឃើញទេកូនចាតើរូបនេះកូនឃើញពួកគាត់កំពុងតែធ្វើអ្វីកូនចាតើគាត់កំពុងធ្វើអីចាយើងអាចនិយាយថាគាត់កំពុងតែចាស្ទូងស្រូវឬក៏ដាំស្រូវមែនទេកូនចាអញ្ចឹងគឺនៅថ្ងៃនេះកូនមានដឹងទេថាតើយើងនឹងសិក្សាទៅលើចាមេរៀនអ្វីកូនចាមានកូនណាដឹងទេចានៅពេលដែលគ្រូបង្ហាញរូបភាពនេះទៅតើកូនមានដឹងទេថាតើអ្នកគ្រូនឹងចង់បង្រៀនកូនទៅលើចាមេរៀនអ្វីចាអរគុណកូនអញ្ចឹងទាក់ទងជាមួយនឹងការដាំដំណាំមែនទេកូនចាអញ្ចឹងនៅថ្ងៃនេះគឺកូនទាំងអស់គ្នានឹងមកសិក្សាជាមួយអ្នកគ្រូនៅមេរៀនទី2ចាគឺការដាំដំណាំចាអ
Chắc có nói khác tế chà chung cô nó học nít chà câu ăn nó chơi mê điên chỉ một những lưu sần chà ok tỏ là con trôi luôn ăn thì nó chơi mê điên chỉ một những lưu học nít chà quyết chia sẻ tùng mua ti và bay đò ti và cuối chà sai en thế e trụ y là vậy chà mê điên ti phí ca năm đồng năm chà lesson thú chà planting chà chúng nó đi muối bạch trai chặt tên đang đòn nằm chà planting technique chà chưa ngay khi dân sắp ra là chúng nó đi muối lòng mê đi thì tí cá đang đòn nám từ lớn bạch trai chặt tên này cả đang đón đòn nằm chứ con đang ấy tôi đòn nằm sau đầu chỉ đón đó chà chưa gặp chà về cái như mặt mặt đang ấy bên đấy có tha ở trong tha bộ quạt nông cá đang đòn nằm sau đầu của sông sau đó tôi đòi được biết là để chả chứ nên ngay nít cứ như là một cái nằm bí phải chạy thực tế không cả đam đầu nám rồi mà tụ họ họ chả chứ đồng tay ở cô nó kia nghe vô từ lực lòng xa mê đấy chả để cô tôi miên tiệt thật lưng chả chùm nuôi pram tiệt chả đồng tay ở cô bàn vô từ lực lòng xa mê đấy nó có thể được bàn can tại chị bạn